ក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាក្រសួងមហាផ្ទៃនិងក្នុងនាមគ្រូទាំងពលខ្ញុំសូមសម្ដែងនូវកិច្ចស្វាគមន៍យ៉ាងលក្ខិតនិងកក់ក្ដៅបំផុតចំពោះវត្តមានរបស់ឯកឧត្តមលោកជំទាវថ្នាក់ដឹកនាំនិងមន្ត្រីទទួលខុសត្រូវគ្រប់លំដាប់ថ្នាក់នៃក្រសួងមហាផ្ទៃ ទាំងនគរបាលជាតិរដ្ឋបាលស៊ីវិលប្រធានក្រុមប្រឹក្សាអភិបាលរាជធានីខេត្តព្រមទាំងតំណាងក្រសួងស្ថាប័នពាក់ព័ន្ធនានាដែលបានជួបឱកាសដ៏មានជ័យជួយចូលរួមក្នុងសន្និបាតបូករកការងារឆ្នាំ2013និងលើកតម្កើងការងារឆ្នាំ2014របស់ក្រសួងមហាផ្ទៃក្នុងឱកាសប្រតិភ័ណ្ឌនេះ